ញាតិគ្រប់ជំរាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅចាំឲ្យដល់ទេបាត់មកយូរស្ងាត់ស្ងាត់លោកគ្រូគីនីចាលោកគ្រូគីនីនេះបដូរអាជីពពីលោកគ្រូហៅមកជាតារាចម្រៀងចាច្រៀងយ៉ាងពីរោះទៅវិញប្រិមិត្តមួយចំនួនប្រហែលជានៅចាំគ្រូហៅគីនីនេះ ដែលធ្លាប់អះអាងខ្លួនថាជាគ្រូវេទមន្តចាអាគមដាក់ស្នេហ៍ល្បីពាសពេញហ្វេសប៊ុកនោះដែលកាលពីថ្ងៃទី17កន្លងទៅលោកគ្រូបានប៉ូលីសចានាំខ្លួនពីបទជួញដូរគ្រឿងញៀនរហូតឈានដល់ការដាក់ទោសជាប់ពន្ធនាគាររយៈពេលចា 2 ឆ្នាំប៉ុន្តែមិនថាយ៉ាងណាកន្លងទៅរយៈពេលពីឆ្នាំពេលនេះហោរារូបនេះបានចេញចាពីគុកវិញហើយប៉ុន្តែអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះគឺហោរាចារូបនេះបានប្រែប្រួលសម្រស់ខ្លាំងមានសាច់សក់ជ័យនិងមានមុខមាត់រូបរាងចា slim ជាងមុនទៀតផងយ៉ាងណាមិញកាលពីពេលថ្មីៗនេះស្រាប់តែលេចមុខលោកគ្រូចាអាគីនីនេតម្ដងទៀតតែលើកនេះខុសពីលើកមុនឆ្ងាយណាស់ណាស់ដែលពីមុខធ្លាប់ចាពីមុនចាធ្លាប់តែជាគ្រូមុនកុំប៉ុន្តែលើកនេះគឺខ្ល้ายជា ดาราจำเรียงវិញម្ដងក្នុងនោះដែរលោកគ្រូអាគីនីនេតក៏បានបង្ហាសំឡេងជាមួយនឹងបទចម្រៀងបទលងស្នេហ៍នារីសក់ខ្លីដែលសម្ដែងជាមួយនឹងនារីម្នាក់ដ៏ស្រស់ស្អាតថែមទៀតផងចាប្រិមត្តពុកម៉ែបងប្អូនព័ត៌មានកំសាន្តរបស់លោកគ្រូអាគីនីនេតក៏បានបញ្ចប់ហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរកកតាមដានរបស់ ពុកម៉ែបងប្អូនផងដែរចាសូមពុកម៉ែបងប្អូនកុំភ្លេចចុចសាប់ស្ក្រេបសញ្ញាកណ្ដឹងឡើងនិងស្អាដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា